បាទសូមស្វាគមន៍ដល់លោកអ្នកប្រិយមិត្តក្រសាសា FM 99.5 MHz ជាទីគោរពនឹងជាទីមេត្រីបាទរីករាយណាស់ដែលប្រជាមេជះប្រធានឱកាសដ៏សានមនោរម្យឲ្យយើងបានវិលមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងន िती ជំនឿខ្ញុំចំកាអ្នកហើយនឹងតេកតងទៅនឹងព្រះកម្ពីបរិស័ទផងដែរបាទអរគុណណាស់ន िती យើងលើកយកប្រធានបដមួយមកហើយក៏មានការបកស្រាយបំភ្លឺពីវាគ្មានកិត្តិយសរបស់យើងបាទក៏ មានការជួបរួមពីលោកអ្នកនឹងប្រិមិត្តយើងផងដែរបាទបើសិនជាលោកអ្នកប្រិមិត្តលោកបានតាមដានស្ដាប់បាទលោកមានជាសំណួរបាទឬក៏ចង់ផ្ដល់ចំណុចយោសាសឬចង់បញ្ចេញជាមតិនោះលោកអាចទូរស័ព្ទទៅអ្នកទំនងជាមួយនឹងនាយកយើងបានបាទតាមរយៈទូរស័ព្ទពីរប្រព័ន្ធបាទគឺ012 699 018និងមួយប្រព័ន្ធទៀតគឺ097លេខ5 699និង018ដូចគ្នា បាទនទីយើងនឹងស្វាគមន៍លោកអ្នកដល់ក្តីសោមនររីករាយបាទអរគុណណាស់ដែលបានខ្ញុំអោយអ៊ូបន្លាយពេលវេលាយូរបាទខ្ញុំបាទក៏សូមជំរាបសួរដល់វាគ្មានកិត្តិយសរបស់យើងតែម្ដងបាទសូមជំរាបសួរដល់លោកស៊ីមសំណាងជាបឋមបាទបាទជំរាបសួរដល់លោកម៉ៃយឿនបាទសូមសំដែកនូវក្តីនឹករលឹកដល់លោកផ្ដាយហើយជាពិសេសដល់ជនរួមចិត្តទាំងមូលដែលលោកតែងតែចំណាយពេលគ្រប់តរបាទសូមអរគុណបាទអរគុណណាស់ បាទលោកអ្នកប្រិមិត្តយើងលោកកងពងទន្ទឹងរងចាំបាទថាតើនៅថ្ងៃនេះនីតិយើងនឹងលើកយកប្រធានបដអ្វីទៀតមកជម្រាបចែកជូនបាទដល់លោកអ្នកនិងប្រិមិត្តនោះបាទប្រធានបដដែលយើងនឹងលើកយកមកពិភាក្សានៅក្នុងថ្ងៃនេះខ្ញុំបាទនឹងជម្រាបជូនតាមម្ដងបាទគឺព្រះរស់ព្រោះមិនប្រែប្រួលបាទថាតើព្រះរស់យ៉ាងម៉េចហើយមិនប្រែប្រួលយ៉ាងណានោះវាគ្មានកិត្តិយសរបស់យើងលោកនឹងជួយបំភ្លឺជូនលោកអ្នកនិងប្រិមិត្ត បាទនៅពេលបន្តិចទៀតនេះបាទអញ្ចឹងមុននឹងលោកបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តនៅក្នុងប្រធានបទទាំងស្រុងនោះបាទសូមលោកជម្រាបជូនអំពីគោលបំណងបាទដើម្បីជួយដល់លោកអ្នកប្រិមិត្តយើងដែលលោកចង់ទទួលនៅអត្ថប្រយោជន៍ពីការស្ដាប់នេះបាទសូមជើញបាទអរគុណណាដែលអនុញ្ញាតដល់ខ្ញុំបាទជម្រាបជូននូវគោលបំណងឬក៏ទិសដៅដើម្បីឲ្យប្រិមិត្តត្រង់ជ្រាបជាការពិតណាស់លោកអ្នកធ្លាប់ដឹងហើយថានេទីនេះជា ទេទីជំនឿខ្ញុំចំងល់អ្នកអញ្ចឹងគោម្ដងទីមួយយើងពឹងរឹងគេហៅថាជំនឿបើជំនឿខ្ញុំជួនកាលលោកអ្នកជឿព្រះច្រើនឆ្នាំអត់ស្គាល់ព្រះអង្គថាតើហេតុអីព្រះមិនប្រែប្រួលចូលបើព្រះបើខ្ញុំធ្វើបាបហើយព្រះខឹងខ្ញុំព្រះអង្គផ្លាស់ប្ដូរចិត្តយ៉ាងម៉េចទៅរវាងសក្តីក្រោតសក្តីមេត្តាក្តីស្រឡាញ់បើព្រះនោះអញ្ចឹងយើងត្រូវឲ្យយល់ដែរពីពុទ្ធប្រាជ្ញាជាន់កំពីច្រើនកន្លែងបានបព៌រនីអំពីរឿងលក្ខណៈព្រះដែលមិនប្រែប្រួលចឹងប្រែប្រួលនោះប្រែប្រួលនៅលើអី ដាល់សំបីតេអាក្រងព្រះសកចិត្តដើរតាមជាមួយយើងទាំងអាក្រងឬចឹងព្រះដែលមានបញ្ញជនរសទាំងវិដាមអកលចនិចទូបីព្រះអង្គប្រសូតលឺផែនដីព្រះអង្គទៅវិញកដោយចឹងឲ្យលោកអ្នកតែជឿព្រះហើយនឹងស្គល់លក្ខណៈព្រះឲ្យច្បាស់ដែរព្រះមិនដែរប្រែប្រួលទេហើយព្រះក៏មិនស៊ីជោហើយអីខ្ញុំនិយាយដើមដូចនេះដើមបីលោកអ្នកដឹងដែរថាទោះបើយើងធ្វើអ្វីកដោយទៅតាមបំណងព្រះនោះ យើងដឹងថាព្រះនៅឆ្ល োল ទៅលើសក្តិសេចក្តីសុចរិតនិងសក្តិយុត្តិធម៌សក្តិមេត្តាកាណណាស្របទៅនឹងលក្ខណៈសម្បត្តិដែលមិនផ្ទុយពីលក្ខណៈរបស់ព្រះអង្គទេទី1ទី2លោកអ្នកស្គាល់អំពីដើមចំជំនឿរបស់យើងដែរជួនកាលលោកអ្នកមានចងល់ថាតើខ្ញុំជឿព្រះទៅចំដើមចំជំនឿជួនកាលលោកអ្នកមានលក្ខណៈផន់ច្រឡំជាមួយនឹងទួអង្គព្រះដែលលោកអ្នកបានធ្លាប់ជឿ ថ្ងៃនេះខ្ញុំបាទនឹងជួយពង្រឹងជំនឿឲ្យលោកអ្នកយល់ច្បាស់ថាតើព្រះរបស់យើងដែលយើងជឿនៅក្នុងប្រកបពីបរិស័ទតម្រេះបញ្ញារបស់ព្រះអង្គព្រះអង្គមិនប្រែប្រួលទៀងទងទៅលើជីវិតរបស់យើងយ៉ាងម៉េចទៀងទងរឿងការដែលយើងបានប្រព្រឹត្តអំពើបាបហើយព្រះអង្គឲ្យយើងប្រែចិត្តហើយបីមិនប្រែចិត្តថាព្រះនៅតែបន្តឲ្យតម្រេះយោបល់របស់ព្រះអង្គនឹងកម្រិតណាហើយព្រះអង្គជាផ្លាស់ប្រាស់ព្រោះកម្រិតនឹងយ៉ាងម៉េចបាទដូច្នេះទីជារឿងមួយដែលខ្ញុំចង់ជំរាបជូនលោកអ្នកបងប្អូន ហើយតម្រេះរបស់ព្រះអង្គនឹងជាពិសេសតាក់ទងទៅនឹងរឿងថាព្រះមិនដ ਾਇ ប្រែប្រួរពីពុខព្រះរបស់ជើងតឹងពីដើមដល់ចប់គេហៅថា알파អូមេកាណាតឹងពីដើមដបងលាយគឺព្រះចង់ជំរាបអស់លោកអ្នកបងប្អូនតាមសេចក្តីពិតថាព្រះឆោទៅលើមូលដ្ឋានដែលគូនជាអីស្អាលជាពិសេសយើងជាអ្នកជឿចំនួនកុយត្រូវស្គាល់ព្រះអង្គដែរដើម្បីកុំឲ្យយើងជាមនុស្សកលិចកលោចបាទយើងជឿព្រះយើងកលិចកលោចបានសេចក្តីថានេះជាទង្វើអំពើបាបចឹងព្រះមិនដ ਾਇ ប្រែប្រួរមានតែព្រះអង្គ ព្រះម្ដាយខុសហើយក៏ព្រះអង្គម្ដាយសោកស្ដាយអញ្ចឹងហេតុអីបានជាព្រះបង្រៀនឲ្យយើងថាព្រះអង្គម្ដាយប្រែព្រោះដើម្បីឲ្យយើងគូម្ងងគឺដើម្បីឲ្យជំនឿលោកអ្នកស្គាល់ដែរកាលណាយើងធ្វើបាបចំហតែម្យ៉ាងគឺឲ្យយើងបានដឹងថានោះជាអំពើបាបពីព្រោះមនុស្សត្រូវការព្រះប៉ុណ្ណឹងចងល់លោកអ្នកដែលលោកអ្នកឆ្ងល់ជាច្រើនឆ្នាំជួនកាលលោកអ្នកក៏តែព្រះខ្ញុំនឹងវិនិច្ឆ័យធ្វើបាបគេហៅថាព្រះក្រោតព្រះខឹងព្រះខ្ញាល់ឬក៏មែនតែនថា អាចនឹងត្រូវបណ្ដាសា២អតិទេពដែលយើងតែងតែនិយាយដោយសារតែព្រះមិនដែលប្រែប្រួលបើព្រះសេចក្ដិរិតយើងប្រព្រឹត្តអំពើបាបយើងសំនឹងទទួលកំហុសបានអីរាខ្ញុំធ្វើបាបម្ដងនោះតែខ្ញុំសំនឹងទទួលសេចក្ដីសុបរោះរបស់ព្រះទេយើងមានសន្តិភាពជាមួយព្រះទេបើមិនដូច្នោះលោកអ្នកនោះនៅដោយមានអារម្មណ៍ខ្លោចផ្សា ចំពោះខ្លួនឯងហាក់បីដូចជាព្រះរបស់យើងពៀកថាមិនដែលប្រែប្រួលលោកអ្នកមើលព្រះដូចជាព្រះបដិចិត្តមេត្តាពេកអញ្ចឹងកុំអោយចំនឿលោកអ្នកភ័នច្រឡំជាមួយនឹងសក្តីអាណិតមេត្តាប្រុសប្រណីលោកអ្នកឆ្ងល់តើតោងទៅលើការអត់ទោសតើតោងទៅលើតំណងជាមួយព្រះច្រើនឆ្នាំហាក់បីដូចមិនសូវមានភាពសណានជាមួយព្រះអង្គដែលប្រុសភ័នច្រឡំលក្ខណៈសបត្តិទាំងអស់នេះលោកអ្នកអាចទេសួរក៏បានបរាគុលបំណងរបស់ខ្ញុំបាទចង់ឲ្យលោកអ្នកស្គាល់ព្រះយ៉ាងច្បាស់ ជីវសិលលោកអ្នកអត់ដ ਾਇ ចឿព្រះហាក់បីដូចនឹងខ្លាចណាស់ខ្លាចនៅវិញ្ញាណឬក៏អតិទេពប្រភពភិវៈណាមួយដែលមានអតិពលលើជីវិតនឹងប៉ុនថ្ងៃនេះចង់បជាថាព្រះដែលលោកអ្នកកំពុងស្វែងរកគឺជាព្រះបម្លែងប្រែប្រួលនឹងគឺមានន័យថាព្រះនៅតែជាព្រះទោះបីមនុស្សភ័ន្តច្រឡំមនុស្សចាប់តាមបដូររូបភាពព្រះរបស់ប្រា្អងទៅជារូបភាពណាក៏ដោយលោកអ្នកឆ្ងល់ថាបើព្រះពុតប្រកបតើព្រះនោះជាអីជាងលោកអ្នក អាយតិសួរដើម្បីខ្ញុំបាទនឹងព្យាយាមពីព្រោះបើមិនដូច្នោះទេយើងមិនអាចរកឃើញចម្លើយជីវិតទៀងតងអំពីព្រះដែលយើងកំពុងតែស្វែងរកនឹងឡើយចឹងសូមឲ្យនីតិនេះជាប្រពរសម្រាប់ជនរួមជាតិជាពិសេសប្រិមីតដែលតែងតែគ្រប់គ្រងតាមដែនហើយស្វាគមន៍នៅការខលចូលដើម្បីយើងសំណេះសំណាលជាពិសេសលោកយឿនដែលលោកតែងតែនៅជាមួយនឹងវិជ ụ គ្រួសារហើយលោកនឹង រងចាំទទួលអធុបីលោកអ្នកឆ្ងល់អ្វីក៏ដោយខ្ញុំបាទនឹងព្យាយាមអស់ពីលទ្ធភាពបាទសូមអរគុណបាទអរគុណណាស់បាទចម្ពោះគោលបំណងដែលចង់ជួយដល់លោកអ្នកព្រៃមិត្តយើងឲ្យលោកបានស្គាល់បានយល់បាទកាន់តែច្បាស់អំពីព្រះរស់ដែលមានប្រែប្រួលនេះបាទអញ្ចឹងមុននឹងយើងចូលទៅក្នុងការបកស្រាយប្រធានបទឲ្យស្គាល់ចម្រើបាទសូមលោកអ្នកបាទលោកនាងព្រៃមិត្តគ្រូសាស FM 96.5 MHz ជាទីគោរពជាទីមេត្រី បាទលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងន िती ជំនឿខ្ញុំចំងល់អ្នកបាទដែលផ្សាយចេញពីក្រសា FM 99.5 MHz បាទនៅក្នុងប្រធានបទព្រះរសព្រោះមានប្រ ãi ព្រួលបាទហើយបាទលោកអ្នកប្រិយមិត្តលោកបានតាមដានស្ដាប់បាទលោកចង់ចូលរួមនៅក្នុងន िती យើងលោកអាចទូរស័ព្ទទំនាក់ទំនងបានបាទតាមរយៈទូរស័ព្ទពីប្រព័ន្ធបាទគឺ012 999 018 1097លេខ5699 1018ដូចគ្នាបាទនីតិយើងនឹងស្វាគមន៍លោកអ្នកដោយក្តីសោមនស្សរីករាយបាទអរគុណណាស់ឥឡូវនេះយើងនឹងចូលទៅដល់ការពិភាក្សានៅក្នុងប្រធានបတ်ទាំងស្រុងតែម្ដងបាទយើងសូមលោកជំរាបជូនដល់លោកអ្នកនិងប្រិមិត្តយើងអំពីអត្តន័យដែលយើងនិយាយអំពីព្រះរ ੂਹ ព្រោះមិនប្រែប្រួលបាទអរគុណណាស់ចំពោះរឿងថាព្រះរ ੂਹ នឹងយ៉ាងម៉េចនោះតាម ប្រវត្តិសាស្ត្រឬយើងនិយាយម្យ៉ាងថាផុសតាំងជាក់ស្ដែងដែលយើងជាអ្នកជឿព្រះបាទយើងឃើញថាមានអតិទេពច្រើនណាស់នៅលើโลกនេះដែលត្រូវបានកេះសម្គាល់ថាគឺជាអតិទេពដែលតាក់តែងឆ្នៃប្រឌិតបង្កើតឡើងដើម្បីបំពេញបំង្រង់ចិត្តរបស់មនុស្សប៉ុន្តែអតិទេពនោះទោះបីជាមនុស្សកំណត់ជារូបភាពអវិកដ ਾਇ ដាក់ឈ្មោះជាអវិកដ ਾਇ អតិទេពក្រនដែលជារូបភាព កឲ okay. ្យនិជមន័យរបស់មនុស្សតែប៉ុណ្្នឹងទេបាទហើយយើងសលឹងមើលមិនថាអតិទេពប្រភេទណាក៏ដោយទុបបទុរធមមានរិទ្ធមិនមានរិទ្ធក៏ដោយអតិទេពទាំងអស់តែងតែប្រកាសខ្លួនថាជីវិតគឺមានទីបញ្ចប់ដែលឡែកព្រះរបស់យើងដែលយើងជឿព្រះអង្គជាព្រះដែលមានដើមកំណើត តាំងពីមុនដំបូងដែលគ្មាននរណាបញ្កើតព្រះអង្គបើនិយាយស្រួលជាងបានតែខ្ញុំដាក់ចំណងជើងថាព្រះមានបញ្ជនរសឬក៏ព្រះរសហ្នឹងពីព្រោះព្រះមិនប្រែប្រួលពីព្រោះគោដៅរបស់ព្រះមិនមែនធ្វើសម្រាប់តែបងមួយប៉ុន្តែធ្វើសម្រាប់គោដៅដែលផែនការរបស់ព្រះសម្រាប់មនុស្សលោកហ្នឹងព្រោះព្រះបង្កើតមនុស្សមកដើម្បីឲ្យមនុស្សស្គាល់ព្រះមិនមែនឲ្យព្រះស្គាល់មនុស្សទេបាទខ្ញុំនិយាយលែងនេះលោកអ្នកចាប់ម្ដងទៀត ព្រះចង់ឲ្យមនុស្សស្គាល់ព្រះបង្កើតបោះរបបទាំងអស់ហ្នឹងគឺដើម្បីឲ្យមនុស្សរៀនស្គាល់អំពីថាអ្នកណាទៅជាព្រះពិតប្រកបប៉ុន្តែមិនមែនដើម្បីឲ្យព្រះស្គាល់មនុស្សដើម្បីមនុស្សបកកើតព្រះដើម្បីធ្វើតាមចិត្តមនុស្សទេដូចនេះព្រះនៅតែដដាលបានសិក្សាទូបីជាតតតែងផែនការរបស់ព្រះអង្គពីមុនដងដើម្បីឲ្យមនុស្សຮູ້នៅពីក្នុងសក្តិសកលសានប្រានមនុស្សមានបាបប៉ុន្តែព្រះនៅតែរៀបចំផែនការជាផែនការសង្គ្រោះរបស់លោកលើងយើងនេះ មុនគ្រូព្រះសាសនេះដើម្បីឲ្យស្គាល់ថាតើព្រះដ៏មានបញ្ញានោះនឹងព្រះខុសពីព្រះនិទាយ៉ាងម៉េចឃើញថាព្រះយើងមកមានភាពក្រឹកក្រែងបាទអ្នកប្រាជ្ញកម្ពុជាលើโลกបានកត់ចំណាំគូសវាទៅលើដាហោរាសាសថាព្រះពិតជាព្រះមែនព្រះដែលមានបញ្ញាអស្ចារ្យជនិតដែលព្រះសម្ដែងអង្គទ្រុងទៅតាមទំនីយនឹងបានកើតមកហើយពេលដែលព្រះអង្គកើតនឹងព្រះអង្គរស់រស់ឲ្យព្រះអង្គស្លាប់ មន so ុស្សទាំងឡាយយល់ឃើញថាព្រះអង្គស្លាប់ដូចគេដូចឯងតែដើម្បីកំឲ្យមនុស្សផនច្រឡំព្រះក៏បដូរទិសដៅមានន័យថាព្រះចង់ឲ្យមនុស្សឃើញថាព្រះមិនដែលប្រែប្រួលមានព្រះនៅតែរស់ករណាគូបំណងព្រះអង្គមកដើម្បីស្លាប់ជំនួសមនុស្សឲ្យមនុស្សមានជីវិតរស់អញ្ចឹងព្រះរស់មនុស្សត្រូវតែរស់ដើម្បីឲ្យមនុស្សស្គាល់គោលដៅជីវិតអញ្ចឹងព្រះរស់មិនប្រែប្រួលគឺដើម្បីឲ្យមនុស្សស្គាល់អំពីសក្តីស្រឡាញ់ព្រះ ស្គាល់ពីគោបំណងប្រព្រះឲ្យមនុស្សជាប្រះហើយមនុស្សនឹងមានលក្ខណៈសម្បត្តិដូចប្រះមនុស្សនឹងមិនអីមិនកលិចកលុចមនុស្សมันធ្វើអ្វីកេះថាងងវែងងួនគ្មានគោដៅកេះមនុស្សដែលអត់មានភាសាមួយទៀតថាអត់មានកំណត់មិនដឹងតែខ្លួនកើតមកពីណាទោះបីយើងមានអពុកមានមតាតែដឺមែនតែទៅមនុស្សលែងស្គាល់សេចក្តីចិត្តខ្លួនឯងថាជាណោះណាបានតែប្រព្រឹត្តរហូតដល់មែនទែនហ្នឹងมันស្មើនឹងសັດធាតអ្នកក្លះគេថាអ៊ីចឹង ມືកសាស្ត្ររស់ថ្ងៃនឹងអាក្រក់ពេកពីព្រោះមនុស្សនឹងប្រព្រឹត្តមិនដាល់មានការពិចារណាទៅលើការຮູ້នៅរបស់ខ្លួនទេបានជាព្រះប្រាប់ថាព្រះយើងមកគឺដើម្បីឲ្យមនុស្សមានលក្ខណៈសម្បត្តិហើយលក្ខណៈសម្បត្តិនឹងគឺលក្ខណៈសម្បត្តិมันប្រែប្រួលបានគឺថាមនុស្សมันដើរប្រោកប្រាស់គេធ្វើខុសរហូតដល់ចាំផ្លាស់ប្តូរទេមនុស្សមានលក្ខណៈល្អពីកំណត់ចាប់ផ្ដើមຮູ້នៅចេះចេះស្គាល់នូវអ្វីដែលប្រសារឲ្យមនុស្សមិនចាំបាច់ ផ្លាស់ដូចចរន្តដងឯងបាទអានេះជាជាលក្ខណៈបុព្រះតែព្រះចង់ឲ្យមនុស្សទាំងអស់ហ្នឹងបាទស្គាល់អ្វីទៅគឺជាការាសារជាដើមរបស់មនុស្សដើម្បីឲ្យមនុស្សរៀនបាននៅលក្ខណៈសម្បត្តិត្រឹមត្រូវនៅលើផែនដីបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបំភ្លឺរបស់លោកដែរតកតទៅនឹងអត្តន័យនៃព្រះរសបាទឃើញថាប្រងមិនមែនជាដូចជាអតិទេបបាទដែលប្រកាសជីវិត មានបបញ្ចប់តែព្រះអង្គគឺជាព្រះដែលជាអាល់ហ្វាជាអូមេហ្កាបាទហើយជាព្រះដែលគ្មានចំណុចចាប់ផ្ដើមហើយគ្មានទីបញ្ចប់ដែរគឺព្រះអង្គគងនៅឲ្យចង់ឲ្យយើងស្គាល់ពីបំណងផារតីស្គាល់ពីលក្ខណៈសម្បត្តិរបស់ព្រះអង្គបាទសូមលោកជម្រាបជូនដល់លោកអ្នកនិងប្រិមិត្តយើងបាទលោកតែងទៅឆ្ងល់ថាបើសិនជាលោកធ្វើខុសបាទនឹងបំណងផារតីរបស់ព្រះតើព្រះដែលមានប្រែប្រួលនឹងព្រះអង្គ ម <ım999> like ាន <único> ស <Liberty répondre> េចក <im> ្តីក្រោធឬក៏ដាក់ទោសដាក់ទួនទៅលើគាត់យ៉ាងណាឬក៏គាត់ត្រូវតែមានភ័យខ្លាចយ៉ាងណាខ្លះបាទចំពោះព្រះដែលមានប្រែប្រួលនឹងបាទគឺខុសនឹងអតិទេពយ៉ាងណាខ្លះបាទសូមជឿមកព្រះយើងល្អព្រះសេចក្តីរັດស្មោះត្រង់ព្រះមានក្តីមេត្តាករណាហើយព្រះអត់ប្រែប្រួលបានសេចក្តីថាព្រះមិនដែលធ្វើអ្វីផ្ទុយពីលក្ខណៈរបស់ព្រះអង្គឯងពីព្រោះព្រះលក្ខណៈរបស់ព្រះឯង ត <truh> ្រូវតែបញ្ញាញអំពីឬក៏បញ្ញាញផ្សាបជាប់ជាមួយនឹងទង្វើរបស់ព្រះអង្គទង្វើនេះគឺស្អីលក្ខណៈសម្បត្តិដែលយើងសងដែងចិញនឹងគឺថាមេត្តាករណាក្តីស្រឡាញ់អណិទ្ធអសូរនឹងឯងបើមិនមនុស្សប្រព្រឹត្តខុសតាមការពិតជំនឿសាសនាគឺមនុស្សមានកាមមនុស្សមានបាបអតិទេពវៃបំប្រកបាទមនុស្សຮູ້នៅគេហៅថាមនុស្សលេងមានសាសនាមនុស្សចាប់ដើមធ្វើអ្វីទៅតាម តែតាមខ្លួនកិត្តថានឹងត្រូវតែតាមការពុតនៅក្នុងចិត្តបងនោះកិត្តថាមានអីមួយយ៉ាងដូចគេមកបំភ័យថានឹងធ្វើខុសហើយដូចអ្នកខ្លះសំឡាប់គេអញ្ចឹងណាគឺកិត្តថាមិនអីសម្រាប់ប៉ះណាភាសាខ្មែរថាឈាមស្រេចស្បែកហៅទោះបីយើងសំឡាប់គេមិនយើងក២ប្រាប់ថាម៉េចបើយើងសំឡាប់គេឈាមសងដូចឈាមមានន័យថាពេលវិលមកដល់គឺយើងត្រូវតែសងឲ្យគេប៉ះអ្នកណាសងព្រះនេះសេចក្តីយុតិធម៌នឹងឯង ព្រះនឹងឲ្យមនុស្សដែលឥតមានយុទ្ធធម៌នឹងទទួលបាននូវយុទ្ធធម៌ទៅវិញពីព្រោះមនុស្សពីដើមគេគប់ដុំថ្មសម្រាប់ឬជីវិតសំងតិឈាមតែដោយសារពិភពលោកចេះបាកកាត់ច្បាប់មនុស្សចាប់ដើមមានច្បាប់មួយរក្សាជីវិតដោយដាក់គុកមួយជីវិតអ៊ីចឹងទៅមិនរូតអ្នកប្រទេសខ្លះបាញ់សំឡាប់អ៊ីចឹងទៅដើម្បីព្រោះយើងសំឡាប់គេប៉ុន្តែព្រះមិនដែលប្រែប្រួលពីព្រោះអីពីព្រោះលក្ខណៈរបស់ព្រះជាម្ចាស់មិនផ្ទុយសឡះអំពីការសម្ដែងចិត្តរបស់ព្រះអង្គទេបើព្រះល្អ លក្ខណៈស្បាតព្រះអង្គត្រូវតែល្អដូចនេះបានជានៅពេលដែលមនុស្សធ្វើខុសត້ອງត្រូវតែប្រាប់ថាអ َن ឹងខុសឃើញទេយើងមើលប្រវត្តិព្រះអដ ্যায় ប្រែប្រួលទេបាទបើសិនជាយើងមើលនៅក្នុងប្រវត្តិសាស្ត្របុរមលោកអ្នកស្គាល់ព្រះកាពីប៉បិនណាយើងឃើញថាព្រះបង្កើតទេមេផែនដីទូបីអាដាមធ្វើបាបព្រះអត់ប្រើគេព្រះអត់ພາទឹកភ្នែកសេចក្តីចេតនាយកអាដាមមកសູນច្បាននៅនៅពេលដែលដឹងថាអាដាមធ្វើបាបទេ ព្រះញែកឲ្យដាច់រវាងសេចក្តីចេតនានិងលក្ខណៈស្បត្តព្រះអង្គលក្ខណៈរបស់ព្រះអង្គគឺបរិសុទ្ធសច្ចរិតមនុស្សប្រព្រឹត្តអំពើបាបមនុស្សត្រូវស្គាល់ថាបាបគឺជាលទ្ធផលនៃជីវិតដូច្នេះហើយបានជាព្រះបានត្រូវតែសម្រាប់ចិត្តមិនបដូរបានគេថាព្រះអង្គត្រូវតែឲ្យอาดាមចេញពីសួនច្បារដែរប៉ុន្តែព្រះសម្រាប់ចិត្តមួយទៀតព្រះអង្គបដូរដែរមេត្តាករណាទៅសម្រាប់ បដូប្រៃចិត្តមានតែបដូបដូមិនមែនបដូពីអាក្រក់មានតែបដូលក្ខណៈរបស់ព្រះអង្គទៅស្របការអាក្រក់ទេប៉ុន្តែបដូលក្ខណៈសបត្តិរបស់ព្រះអង្គនៅក្នុងសេចក្តីសុចររបស់ព្រះអង្គដូចឧទាហរណ៍ថាមនុស្សអាដាមបានធ្វើបាបប៉ុន្តែព្រះមិនមានន័យថាព្រះវាយឬសម្លាប់អាដាមទេបើព្រះសម្លាប់អាដាមព្រះកាច់សាហាវហ្នឹងឯងវាផ្ទុយនឹងលក្ខណៈព្រះមេត្តាតែជាងព្រះត្រូវតែធ្វើម្យ៉ាងដើម្បីអត់ទោសដើម្បីអត់ទោសបានព្រះត្រូវតែយកស្បែកឬក៏ ស្បែកសัตว์មកក្រោបដណ្ដប់មានតែព្រះបដូលក្ខណៈរបស់ព្រះអង្គមិនបដូទៅតាមលក្ខណៈសម្បត្តិរបស់ព្រះវិញអានេះអានេះវាជារឿងមួយដែលខ្ញុំឆ្លប់បើយ៉ាងប៉ុន្តែបើយើងមើលនៅក្នុងប្រវត្តិសាស្ត្រព្រះគម្ពីរដូចជាសម័យអេស៊ីបឃើញទេប្រ ང་ អត់ដែរបដូលក្ខណៈរបស់ទូបីជាប្រហែលដងកៅដ ாய் ជួបបីជាព្រះអង្គឲ្យមូសេទៅនិយាយ5 6ដងកៅដ ாய் 10ដងកៅដ ாய் ប៉ុន្តែលក្ខណៈព្រះអង្គគឺនៅតែដាច់ម៉ត់ចត់គឺគោលបំណងរបស់ព្រះគឺដើម្បីឲ្យកូនចៅក្តី អ្នកមិនជ <ié> ឿព្រះសម័យនោះក្ដីឃើញសេរីល្អរបស់ព្រះអរលោកអ្នកបងប្អូនហើយសន្តានភាពជីវិតរបស់យើងពេលខ្លះយើងគិតថាព្រះប្រហែលជាបត់បែនតាមកាលៈទេសៈឯងមួយតើបងប្អូនហើយយើងអាចនឹងកំណត់និយមន័យយើងអាចកំណត់គោលដៅជីវិតកំណត់សំនាងកំណត់រឿងល្អក្នុងជីវិតរបស់ព្រោះកាលៈទេសៈបាទប៉ុន្តែយើងមិនអាចកំណត់នៅផែនការជីវិតរបស់ព្រោះឲ្យព្រះ បាត់បែនកលៈទេសៈតាមយើងទេព្រះបណ្ដាលធ្វើអ្វីប្រះចាក់ពីបំណងរបស់ព្រះអង្គទោះបីយើងជាមនុស្សក៏ដោយយើងជាមនុស្សល្អក៏ដោយសេចកិរិតក៏ដោយយើងមិនអាចជាមនុស្សលួងលោមព្រះឲ្យទៅធ្វើតាមបំណងចិត្តព្រះទេឃើញអ្នកខ្លះគាត់អធិដ្ឋានមិនដឹងតែគាត់អធិដ្ឋានត្រូវថាគេហៅអធិដ្ឋានបែបអាត្មានិយមសុំកុំឲ្យមានចេះសុំកុំឲ្យមានភ្លៀងឬក៏សុំសុំអីសុំឲ្យខ្ញុំសុខភាពអីចឹងទៅជាដើមឡ่ะបាទ ព្រះមិនដែលប្រៃប្រួលខ្ញុំនិយាយនេះមិនមែនមានថាយើងមិនមែនជាមនុស្សគិតសុខភាពនិយមទេយើងត្រឹកដឹងថាអវយវៈដោយគោបំងរបស់ព្រះគឺដើម្បីឲ្យមនុស្សស្គាល់សេរីល្អរបស់ព្រះជើងបានជាព្រះមកយាងមកដើម្បីប្រាប់បង្រៀនឲ្យមនុស្សទាំងអស់បានអរិធានថាសូមកុំឲ្យណោមសេរីលបួងឡើយតែប្រោះឲ្យទូបង្គំហ៊ួចពីសេរីអក្រក់វិញបង្រៀនគោបំងព្រះបាត់ប្រាប់ដល់សេះអរិធានថាទៅបាត់រាជចេស្តាសេរីល្អជារបស់បព្អងបើចេស្តាសេរីល្អ កិត្តិយសជារបស់ព្រះអង្គព្រះអង្គក៏អត់បានប្រែប្រួលព្រះអង្គຮູ້ឆអនៅជំនិចគឺដើម្បីឲ្យមនុស្សលោកដឹងថាព្រះមិនប្រែប្រួលបើព្រះបាត់កិត្តិយសយើងក៏បាត់កិត្តិយសដែរបាទបើគេមើលងាយព្រះយើងក៏គេមើលងាយយើងដែរចឹងដើម្បីឲ្យគេឃើញស្រល្អព្រះတော်តារាបណាយើងដឹងថាយើងជាមនុស្សដែលអាចស្គាល់លក្ខណៈរបស់ព្រះតើបយើងជាមនុស្សមិនប្រែប្រួលដែរបានគេថាយើងមិនជាមនុស្សកលិចកលូចហ่าខ្ញុំសួរលោកយឿនចូលជាមនុស្សកលិចកលូចទេបាត់ដៃខ្លងដៃទេ បាទមែនទេបាទនេះជាការប៉ັດព្រះចង់បង្រៀនមនុស្សថាអវ័យទៅជាល្អគឺល្អសឬខ្មៅអាក្រក់ណាចេះបែងចែកពីបុព្វព្រះមិនអាចក្បត់អដំកតិខ្លួនឯងដើម្បីស្របតាមនៅអវ័យដែលផ្ទុយអំពីលក្ខណៈសបត្តិរបស់ប្រងទេនេះឲ្យជាជាអវ័យដែលខ្ញុំចង់បញ្ជាក់ឲ្យជាពិសេសប្រិយមិត្តដែលលោកអ្នកមិនទាន់ស្គាល់ព្រះព្រះសំដែងសក្តិមេត្តាករណនានៅមជ្ឈបាយបន្តែជាវិជ្ជាបាយ ក្នុងរបៀបរបស់ព្រះអង្គដែលមិនផ្ទុយពីលក្ខណៈរបស់ព្រះអង្គទាំងឡាយបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបំភ្លឺបាទនៅក្នុងសំណួរបាទសូមលោកជួយបំភ្លឺបន្ថែមទៀតបាទពេលខ្លះបងប្អូនប្រិយមិត្តយើងបាទដោយលោកបានជម្រាបជូនហើយថាគេកំណត់បាទអាយុអាយុទៅតាមកលតិស័កទៅតាមឋានៈ បាទប៉ុន្តែព្រះអង្គគឺព្រះអង្គធ្វើអ្វីទៅតាមគោលបំណងបំណងផារតីរបស់ព្រះអង្គដែលមិនប្រែប្រួលអញ្ចឹងតកតងនឹងការសុំបាទដោយលោកជំរាបជូនហាយថាពេលខ្លះយើងសុំនឹងវាមិនទៅតាមបំណងផារតីរបស់ព្រះអង្គទេប៉ុន្តែប្រងនៅតែឲ្យយើងសុំដែរហើយបងប្អូនខ្លះក៏សុំទៅក៏ដោយថាបានដែរហើយក៏ថានេះគឺផារតីព្រះអង្គតាំងពីដើមមកព្រះអង្គឲ្យយើងសុំអញ្ចឹងបាទហើយអ្នកខ្លះក៏ថាអេមិនមែនទេអាហ្នឹងលោក ពីព្រោះក្នុងព្រះគម្ពីរបានប្រាប់ដែរថាជោះសោមដែលនៅក្នុងព្រះនាមព្រះអង្គបើគោះនឹងនឹងបើបើសោមនឹងអោយបារោគនឹងឃើញខ្លះគេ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 ស្កាត់ធ្ងន់ទៅលើពីកហ្នឹងអញ្ចឹងគេជឿថាសោមព្រះអង្គទៅអញ្ចឹងផាទីព្រះអង្គដែលមានប្រៃប្រួលនោះគឺយ៉ាងម៉េចទៅវិញបើសោមអ៊ីចឹងមុននឹងឆ្លាយឧទាហរណ៍យល់ប្រទេសយើងជាប្រទេសគេថាឫជានិយមណាបកគោណាលោកដើរទូនទីធ្វើរិជាកិច្ចក្នុងការផ្ដល់នៅស្ករសបរោះ យល់ឃើញទេឧបមាថាលើខែណាមួយនោះបើកូនណាលោកនឹងចុះទៅតំបន់ណាមួយមានយ៉ាងហៃបាទក្នុងបំណងរបស់លោកលោកចង់ចែកចែកក្តីស្រឡាញ់ដល់ភូមិនឹងទាំងអស់បាទផ្ដល់នូវអ្វីដែលអាចឲ្យផ្ដល់បានចឹងមុននេះគឺជូនមន្ត្រីយងទៅទៅស៊ើបមើលថាសក្តីត្រូវការនឹងគឺអីដូចជាមានកអត្រីខឬករបស់របស់ទៅចែកជូនដល់ពជាបរតដើម្បីបង្ខាញពីទឹកចិត្តថាព្រះបំណងព្រះនៃព្រះអង្គគឺចង់ទៅមើលគ្រប់ស្រុកគ្រប់ភូមិដើម្បីឲ្យបានទាំងអស់ ប៉ុន្តែភានការរបស់ព្រាជារបស់ព្រះមហាក្សត្រលោកមានកោដៅយុទ្ធសាស្ត្រដើម្បីអានឹងឧទាហរណ៍យឺឧទាហរណ៍តែលើសប្តាហ៍ថ្ងៃទឹកចោះណាខ្ញុំមិនអត់និយាយរឿងដល់តែព្រះនេះយើងផងបាទស្ ياب តែមានមកភូមិនេះឬក៏មានមកគ្រួសារហ្នឹងគាត់អត់បង្អើកកតានៅពេលវេលាដែលមេភូមិអានចោះទៅប្រាប់តែថ្ងៃនេះថ្ងៃនេះគេនឹងចោះមកហែគួរសេះស្នើទៅហើយគេញបានគេបើមិនស្នើឬមិនទៅជួបអត់បានហែបាទឃើញទេស្ ياب មេភូមិដល់ប្រាប់ទាំងអស់ គាត់គិតថាបាយជាស្ដាច់អ៊ឹមមិនមានអីច្រើនណាស់ណាទេព្រោះរព័ប៉ុនគ្រួសារណាតែឲ្យបានទៅរព័ប៉ុនគ្រួសារនោះអញ្ចឹងបាទស្អាបទៅគាត់គាត់គិតប៉ណ្ណមេភូមិគាត់ជឿថាបើព្រះមហាស័ក្តិមកយើងមកឲ្យមនុស្សគ្រប់គ្នាតែសូមនឹងបានហើយបាទបាទព្រោះលក្ខណៈសម្បត្តិរបស់ព្រះមហាស័ក្តិគឺប្រោសមានសក្តីទលំទលែងមានប្រតិមេតាករណាឲ្យផ្ដាល់ឲ្យដូចទៅណាដោយសបរបស់ ហើយបើខ្វះមានស្ដាច់ប្រតែស្ដាច់មិនដែលទៅដល់ណាថ្លៃណាខ្វះទេឲ្យបោបោគ្រប់គ្រាន់ណាបានចាស់អានេះឧទាហរណ៍ជាក់ស្ដែងនៅលើប្រទេសដែលយើងជាជាជាប្រទេសដែលរីជប្រកាន់រីជនិយមជាការពិតប៉ុន្តែរឿងចំពោះព្រះមហាសំបានព្រះអង្គឲ្យយើងសូមឃើញណាហេតុអីសូមបងជ្រាបរួចទៅឲ្យព្រះអង្គមានរបស់ប្រគន់ដល់ផងថាមនុស្សយើងទុកចិត្តថាព្រះយើងប៉ុណ្ណាប្រងមានលទ្ធភាពប៉ុណ្ណាប្រងដែរប្រៃប្រួរព្រះអង្គថាឲ្យគឺឲ្យបើព្រះអង្គមិនឲ្យក៏បាត់អត់ដំណំដែរ បាទប្អូនគេហីកពីម៉ាថាយប្អូនតាអ្នកណាសូមនោះនឹងឲ្យឲកោះនឹងបើកស្វែងរកនឹងឃើញប៉ុន្តែនៅក្នុងចំពូកចំពូក6ចំពូក7នឹងយើងមើលតាបាទជាពិសេសចុងចំពូក7កេរ្តិការអធិប្បាយរបស់ព្រះយេស៊ូវចំពូក7នៅក្នុងខចន្លោះខ16 10ជើងរហូតដល់ចប់នឹងគឺបានប្អូននិយាយច្បាស់ណាស់តែចំពូកអ្នកណាដែលធ្វើតាមបំងផាទេកុំព្រាន់ណាអោបៃដាអើយឃើញទេបាទ កត់ថានឹងនឹងនឹងទទួលបានប្រយោជន៍តែអ្នកដែលធ្វើតាមបំនាំព្រះតីបេដាវិញទេតើអញ្ចឹងហេតុអីបានប្រព្អងថាកន្លែងហ្នឹងគឺបំនាំព្រះតីព្រះព្រះនៅតែដដែលតែសំខាន់វានៅត្រង់ថាតើយើងជាមនុស្សឬជាបកគលដែលស្គាល់ព្រះច្បាស់កម្រិតណាណែស្គាល់បំនាំព្រះកម្រិតណាបាទនេះជារឿងសំខាន់បាទខ្ញុំខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបាទអរគុណណាស់ បាទសូមលោកអ្នកប្រិមិត្តរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទទៀតបាទបើបើមិនជាលោកអ្នកប្រិមិត្តលោកមានជាសំណួរបាទឬក៏ចង់ចូលរួមជាមួយន िती យើងបាទលោកអាចទូរស័ព្ទចូលរួមបានបាទន िती យើងនឹងស្វាគមន៍លោកអ្នកដោយក្តីសោមនស្សរីករាយសូមរីករាយជាមួយនឹងចម្រៀងមួយបាត់ជាមួយនឹងន िती របស់យើងបាទសូមរីករាយដោយមេត្រី នៅបងនៅ គ្រូសាជួយគ្រូសារបស់លោកអ្នកឲ្យមានសុភ័ក្តិមង្គលបាទលោកអ្នកប្រៃមតិជាតិក្រុមនឹងជាតិស្រឡាញ់លោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងន िती ជំនឿខ្ញុំចងល់អ្នកដែលផ្សាយចេញពីគ្រូសា FM 99.5 MHz នៅក្នុងប្រធានបទព្រះរស់ព្រោះមិនប្រែប្រួលបាទយើងក៏បានពិភាក្សាគ្នាជាងកន្លះម៉ោងហើយមិនតន់ឃើញលោកអ្នកប្រិយមិត្តយើងលោកទូរស័ព្ទចូលរួមដល់ឡើយ បាទបើលោកមានជាសំណួរបាទឬក៏ចង់ផ្ដល់ជាអនុសាសន៍ឬក៏ចង់បញ្ចេញជាមតិបាទលោកក៏អាចចូលរួមបានបាទតាមរយៈទូរគមនាគមន៍ប្រព័ន្ធបាទគឺ012 699 018 097លេខ5 699និង018បាននាតិយើងនិងស្វាកុំលោកអ្នកដឹកដីសំនោះរីករាយ ប <Nee liksomality> <Nee> like ាទឥឡូវលោកអ្នកមានតួនាទីទូរស័ព្ទជួមយើងនឹងបន្តបាទនៅក្នុងការវិភាក្សានៅក្នុងប្រធានបទរបស់យើងបន្តទៀតបាទបាទយើងបានវិភាក្សាគ្នាយ៉ាងច្រើនមកហើយបាទអំពីលក្ខណៈសម្បត្តិរបស់ព្រះអង្គដែលព្រះអង្គឆ្លាញ់មេត្តាករណាឲ្យព្រះអង្គមានត្រៃព្រួលបាទអញ្ចឹងសូមលោកជួយបំភ្លឺជូនដល់លោកអ្នកនិងព្រឹទ្ធមិត្តរបស់យើងតទៅទៀតបាទពីព្រោះ ព្រះមិត្តយើងខ្លះលោកបានទទួលជឿប្រងតាហើយនោះលោកក៏អាចយល់បានហើយបើថាការដែលមានប្រែប្រួលនៅក្នុងការសន្យារបស់ព្រះអង្គនោះគឺមានប្រែប្រួលចំពោះសេចក្តីសង្គ្រោះរបស់ព្រះអង្គឲ្យរួចពីអំពើបាបនោះឡើយប៉ុន្តែទស្សនៈផ្សេងផ្សេងគ្នាបាទអ្នកខ្លះថាមានប្រែប្រួលគឺតាមរយៈសេចក្តីមេត្តាករណាតាមរយៈសេចក្តីស្រឡាញ់ ហើយលោកក៏បានជម្រាបថាមានយុទ្ធធររបស់ព្រះអង្គព្រះអង្គមានចោលនៅប្រហហារតិយរបស់ព្រះអង្គព្រះអង្គមានផ្លាស់ប្ដូរទេចឹងសូមលោកជួយបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តយើងបន្ថែមទៀតអំពីលក្ខណៈដែលមានប្រែប្រួលរបស់ព្រះអង្គនោះគឺព្រះអង្គមានប្រែប្រួលសម្រាប់អ្នកដែលទទួលជឿហើយស្ដាប់បង្គាប់ព្រះអង្គឬក៏ ព្រះហេតីរបស់ព្រះអង្គបានកំណត់រੂចមកហើយបាទដូចជាគេថាអ្នកជឿព្រះបើព្រះអង្គមានរើសគឺគេមិនបានទទួលជឿទេបាទអញ្ចឹងអានឹងយ៉ាងណាបាទឬក៏អ្នកខ្លះថាមិនអីទេយើងខំផ្សាយដំណឹងល្អយើងប្រាប់គេអំពីសេចក្តីស្រឡាញ់របស់ព្រះអង្គទៅបាទពេលនោះគេនឹងទទួលជឿហើយបាទអញ្ចឹងសុំលោកជម្រាបជូនអំពីលក្ខណៈដែលមិនប្រែប្រួលឬបំណងផាតិរបស់ព្រះបាទប្រហែលជាវែងបន្តិចតែសុំលោកកាត់នឹងសង្ខេបក៏បានដែរបាទសូមជឿ រឿងសំណួរលោកនេះគេហៅថាជាសំណួរមួយវាតែកតឹងទៅលើទេវសាស្ត្រស៊ីចម្រូវទៅលើគេហៅថាពុវិស្ណាណាការជឿឫសទុកជំនុំហ្នឹងយើងត្រូវនិយាយមួយម៉ោងជាងអីចឹងទៅតែខ្ញុំមិនអាចនិយាយអស់ទេវាតែកតងរឿងវែងឆ្ងាយហើយខ្ញុំនឹងឆ្ល ্লাই ដោយខ្លីតែកតងរឿងมันប្រែព្រោះរបស់ព្រះអង្គនិយាយរឿងផែនការរឿងជ្រឹះរើសទៅតាមបំនាំបបង់គឺដើម្បីឲ្យមនុស្សបានស្្វាយបង្គំព្រះបាទបានដេញថា มันប្រែប្រੂព្រះអង្គរឹសទាំងអ្នកជឿក្តីអ្នកជឿបានហៅថាអ្នកនោះពុជពងវងត្រកូលដែលដែលអត់ដែលជឿព្រះសព vnd ព្រះពីប្រាប់ព្រះអង្គបានរឹសគេទុកជំនុននឹងដើម្បីឲ្យគេបានស្គាល់ផងដើម្បីគេមានកិត្តិយសមិនមានន័យថាមនុស្សទាំងអស់សុទ្ធតែមានគេហៅថាសុទ្ធតែមានឱកាសជឿព្រះទេហើយក៏មិនមែនមានន័យថាព្រះស្អប់មនុស្សទាំងអស់ដែរ បាទអ្នកខ្លះព្រះដៅចំណាំឲ្យឃើញថាមនុស្សនោះជាមនុស្សដែលមានការទទួលហុសត្រូវហើយមនុស្សអាចព្រះអាចទុកចិត្តទុកថ្លើមបានຕ້ອງនិយាយថាព្រះដៅដើម្បីគេអាចសម្រេចផែនការរើសគេទុកជំនន់ហើយទស្សនៈផ្សេងទៀតគេថាព្រះមិនរើសយងឲ្យគេគេជឿមជឿជឿរំពោព្រះមិនបានរើសព្រះមិនបានរើសគេយើងមិនចាំបាច់ខំប្រឹងផ្សាយពីពូព្រះអាប់ព្រះ ប៉ុន្តែខ្លះថាដោយប្រគុនព្រះដែលលើដំណឹងល្អគ្នាពីរមបាននិយាយច្បាស់ដោយសារលើដំណឹងល្អព្រះរឹសយើងហាក់បីដូចជាពីផ្ទុយគ្នាមួយថាបើព្រះរឹសមិនស្ទាយនឹងមិនចំបាច់ផ្សាយទេតែបើបើព្រះមិនរឹសយើងកុំតែផ្សាយប៉ុន្តែខ្លះថាដោយសារប្រគុនព្រះយើងត្រូវតែផ្សាយណែវាមានចំណុចផ្ទុយគ្នាប៉ុន្តែរឿងនេះខ្ញុំមិនទៅពិស្ដាប្រហែលនិយាយតែត្រង់ថា ព្រះមិនប្រែពួរវិធទៅលើទីមួយបំណងព្រះសម្រាប់ពិភពលោកនេះចំពោះមនុស្សលោកបាទទីពីរសម្រាប់ស្រីល្អនិងលក្ខណៈរបស់ព្រះអង្គរឿងសំខាន់បើព្រះអត់បង្កើតមនុស្សប្រាត់ជាក្បាលតែបើប្រាប់បង្កើតឲ្យបើព្រះសម្លាប់មនុស្សព្រះកាចសាហាវពេកវាផ្ទុយនឹងលក្ខណៈសម្បត្តិរបស់ព្រះព្រះគួរបំងរបស់ព្រះគឺដើម្បីឲ្យមនុស្សស្គល់ងាកណាស្រីល្អព្រះអញ្ចឹងដើម្បីមនុស្សស្គល់ទូបីមនុស្សកើតជាកូនពូនជាចៅទៅលើផែនដីក៏ដែរ គោលនំតែមួយ13 5មិនក្បត់ឧត្តមគតិរបស់ព្រះអង្គសំឡាប់មនុស្សចោលដោយព្រះអសប្បាយតែជាមួយនឹងរបបធម្មជាតិពួកហ្នឹងខុសគោលដៅគោលដៅរបស់ព្រះគឺដើម្បីមនុស្សស្មោះព្រះតែបើមនុស្សបើសិនជាព្រះសំឡាប់មនុស្សមានព្រះប្រះចាកនៅនៅគោលដៅរបស់ព្រះអង្គអាហ្នឹងគេហៅថាមិនប្រែប្រួលតែមិនប្រែប្រួលគឺព្រះត្រូវតែរៀបចំផែនការរបស់ព្រះអង្គធ្វើយ៉ាងណាសង្គ្រោះមនុស្សត្រឡប់មកវិញឲ្យមនុស្សស្គាល់ព្រះ ផែនការសង្គ្រោះគឺអីព្រះយើងមកឲ្យមនុស្សស្គាល់ព្រះព្រះជាណាណាគេណាព្រះផ្ដល់សេចក្តីសង្គ្រោះផ្ដល់មេត្តាករណាឲ្យមនុស្សស្គាល់ថាអីទៅជាបាបបាទបាបគឺជាការដែលមនុស្សប្រែប្រួលបាទបាទប្រាបគឺជាការដែលមនុស្សចាប់ផ្ដើមសម្រេចចិត្តយកមួយបបិសាតមួយដោយមើឃើញថាមួយវាជាការសំនឹងចិត្តដែលផ្ទុយអំពីនៅអ្វីដែលជាជាសក្តីពិតឧទាហរណ៍ថា គេប្រាប់តានឹងខុសហើយប៉ុន្តែយើងនៅតែយករបស់មួយទៀតមកជំនួសអ្វីដែលដែលខុសនឹងបាទនេះអានេះវាជារឿងមួយដែលដែលខុសដែលព្រះប្រាប់ថាកុំឲ្យញ៉ាំគេនេះអាដាមអេវ៉ាកុំឲ្យប៉ុន្តែអាដាមនៅតែយករបស់ជំនួសនៅអ្វីដែលព្រះបានហាមអញ្ចឹងព្រះមិនដែលប្រែប្រួលពីព្រោះព្រះនៅតែរក្សាគោលបំណងរក្សាសេចក្តីបដិសុទ្ធដើម្បីមនុស្សស្គាល់ព្រះពីពួកបើប្រែប្រួលមានន័យថា មនុស្សបានធ្វើខុសឃើញនៅពេលដែលខុសគឺយើងបដូរបើយើងមិនខុសយើងមិនបដូរជួព្រះមិនខុសបងរឿងអីព្រះបដូរអញ្ចឹងមនុស្សដូចគ្នានៅពេលដែលយើងចាប់បានព្រះមិនប្រែព្រោះបើព្រះព្រះមិនធ្វើបាបតែបើយើងធ្វើបាបយើងយើងត្រូវតែប្រែព្រោះបើយើងប្រែព្រោះបានតែយើងបានប្រព្រឹត្តបាបបើបានប្រព្រឹត្តបាបយើងប្រែចិត្តរោគព្រះຕະឡប់តរោគព្រះព្រះមិនប្រែព្រោះហើយយើងនឹងមិនប្រែព្រោះលោកតាក់ចាប់បានអត់ទេមកទៅ ឯងគំថ so ាម <vibran Matthew> ានតែយ <untimed> <ped> ើងស្គាល់បាបយើងនឹងមិនប្រត់បាបទៀតទេអានឹងឲ្យគេហៅថាលក្ខណៈរបស់មនុស្សដែលមនុស្សមិនຮູ້នៅក្នុងជីវិតដែលកលិចកលិចនៅក្នុងអំពើបាបពួកបាបវានាំឲ្យមនុស្សប្រែប្រួលបាទសូមអរគុណបាទអរគុណបាទចំពោះការបំភ្លឺបាទដោយគ្លេប៉ុន្តែមានអត្តន័យយ៉ាងជ្រាលជ្រៅបាទចំពោះលោកអ្នកនិងប្រិមិត្តរបស់យើងបាទប្រហែលជាលោកអ្នកប្រិមិត្តលោកកំពុងតែ តាមដានស្ដាប់បន្ត اي លោកមិនបានទូរសាពចូលរួមនៅឡើយទេបាទអញ្ចឹងបើសិនជាលោកតាមដានស្ដាប់ហើយមិនបានចូលរួមក៏មិនអីដែរតែបើសិនជាលោកអ្នកមានបំណងបាទចង់ចូលរួមចែករំលែកបាទលោកក៏អាចទូរសាពចូលរួមបានបាទពីព្រោះនិយាយអំពី ព្រះដែលមានប្រែប្រួលនេះគឺដូចលោកបានជម្រាបជូនពេលខ្លះដូចជាលក្ខណៈជ្រៅខ្លាំងមែនតើបាទប៉ុន្តែទោះជាយ៉ាងណាវាគ្មានកិត្តិយសរបស់យើងលោកព្យាយាមដើម្បីនឹងបកស្រាយបំភ្លឺបាទជូនដើម្បីឲ្យលោកអ្នកប្រិយមិត្តយើងលោកបានយល់ដល់បន្ថែមបាទអំពីព្រះជាម្ចាស់បាទពីលក្ខណៈសម្បត្តិរបស់ព្រះជាម្ចាស់នេះបាទអរគុណណាអញ្ចឹងលោកអ្នកនៅតែមិនទាន់ទូលំទូលាយ ចូលរួមនៅឡាយដែរបាទសូមលោកជួយបំផាមទៀតបាទជួនដល់លោកអ្នកនិងប្រិមិត្តរបស់យើងបាទទោះបីលោកមិនទូរស័ព្ទចូលរួមបាទប្រហែលជាលោកគិតថាឲ្យលោកយื้นសួរចំនួនខ្ញុំទៅបាទប៉ុន្តែទោះជាយ៉ាងណាបាទខ្ញុំក៏ជាតំណាងរបស់លោកអ្នកប្រិមិត្តអ្នកស្ដាប់ដែរយើងស្ដាប់ពីវាគ្មិនកិត្តិយសរបស់យើងទាំងអស់គ្នា បាទអរគុណអញ្ចឹងសូមលោកជួយបំភ្លឺជូនដល់លោកអ្នកនឹងប្រិមិត្តរបស់យើងបន្តថែមទៀតបាទនៅក្នុងការទំនាក់ទំនងបាទជាមួយនឹងព្រះឬក៏ដែលលោកអ្នកប្រិមិត្តយើងដែលលោកធ្លាប់តើមានការទំនាក់ទំនងជាមួយនឹងវិញ្ញាណអតីតទេបាទតើវាខុសយ៉ាងណាខ្លះហើយបំងផាតិព្រះល្អធ្វើឲ្យលោកអ្នកប្រិមិត្តយើងអាច យល់បានបាទកម្រិតណាបាទតាមរយៈដែល ਲੋ កបំភ្លឺពីព្រះមិនប្រែប្រួលនេះបាទសុំជួយចំណឿដើមរបស់យើងកាលណាយើងធ្វើអ្វីល្អពេញចិត្តនាំឲ្យយើងទទួលបាននៅកាអីល្អដែរតែបើសិនជាយើងធ្វើមិនល្អអតីតទេមិនអាចដាក់វិន័យធ្វើបាបយើងដូចរឿងអ្នកខ្លះក៏មានចំណឿរឿងមុនអង្គមអោមអាមានទាយយិតជាដើមឡាក់ទោះបីជាកូនចៅមើលឃើញថាអានឹងវាមិនគួរបន្តបន្តវេនកដ ாய் ឬក៏ធ្វើជា ជាទីជីតក៏ដោយក៏ប៉ុន្តែវាហាក់មើលពិបាករត់គិញតាវាមិនកើតបាទជាការពិតនេះជីវិតរស់នៅយើងដឹងហើយរឿងមួយទៀតបើសេចក្តីមនុស្សប្រែប្រួលមានន័យថាគេស្អប់យើងយើងស្រឡាញ់គេថ្ងៃនេះយើងអាចស្អប់គេថ្ងៃស្អែកត្រូវទេបាទនេះសេចក្តីមនុស្សជួនកាលយើងអាចនឹងស្រឡាញ់គេស្អែកស្អែកទោះបីយើងស្អប់គេថ្ងៃនេះក៏ដោយប៉ុន្តែព្រះរបស់យើងអត់ចឹងទេទោះបីមនុស្សស្អប់ព្រះអង្គក៏ដោយព្រះអង្គនៅតែស្រឡាញ់គេដរដែរពីព្រោះអី បើព្រះស្អប់បានស្ដីថាព្រះផ្ទុយវិលក្ខណៈបោះបង់ទៀតពីពុទ្ធប្រា្អងជាព្រះនៃក្តីស្រលាញ់នេះហើយបានជាងចង់លើកទឹកចិត្តឲ្យលោកអ្នកដែលជាអ្នកជឿព្រះស្គាល់ព្រះពីពុទ្ធព្រះដឹងថាមនុស្សមានបាបបានជាមនុស្សអត់មានជីវិតមួយមានតែជីវិតពីរជីវិតកលិចកលោចប៉ុន្តែព្រះប្រាប់ថាបើយើងជឿព្រះអង្គយើងប្រកាសជាមានក្តីស្រលាញ់មកពីព្រះ អ្នកដែលដើរដោយវិញ្ញាណព្រះនឹងប្រទៀនពតួបីអ្នកនោះដឹងថាខ្លួនมันអាចឆ្លងគេកើតធម្មតាជីវិតរស់ផែនដីយើងតែមានសត្រូវហ่ะត្រូវទេបាទតែក្រាន់តែថាបើយើងស្គាល់ព្រះសត្រូវរបស់យើងมันធ្វើឲ្យយើងឈឺចាប់ដូចជាយើងដែលរੂកដែលអត់មានព្រះរဲអ្នកខ្លះរហូតដល់គុំគួនដឹកមលក់មិននៃគេ mentor អីយើងសោះយើងចាប់ដាល់អង្គដឹកមលក់ញောទួងរហូតដល់ maintenance អាយុខ្លីដោយសារតែយើងខឹងគេពីបိုးអី ពីព្រោះយើងมันបានស្គាល់នៅក្ដីស្រឡាញ់ប្រព្រះបានជាថ្ងៃនេះខ្ញុំបាទចង់លើកទឹកចិត្តថាព្រះស្រឡាញ់មនុស្សព្រះអង្គចង់ឲ្យអ្នកជឿព្រះអង្គស្គាល់ព្រះអង្គហើយអ្នកមិនជឿនឹងក៏ស្គាល់ដែរពីព្រោះពេលខ្លះយើងស្វែងរកអតិថិទេពជួនកាលនឹងពិបាកនឹងធ្វើបើយើងមិនធ្វើទៅហាក់បីដូចជាខុសជំនាងតាក់ឬខុសនេះខុសនោះចុះព្រះដែលមានបជនគងនៅព្រះដែលមានគ្រប់ប្រជាស្ដាបារមីអីលោកអ្នកសាមើលតែព្រះ របស់យើងប្រងមានបារមីកម្រិតណាស់បាទបាទអនុញ្ញាតទទួលព្រៃមិត្តយើងតែម្ដងគ្រូសាស FM សូមជម្រាបសួរបាទសូមថយពីវិទ្យុបាយចេញពីវិទ្យុបន្តិចបាទស្ដាប់បានទេចា៎បានបាទបាទអរគុណអញ្ជើញពីខាងណាជម្រាបឈ្មោះផងបានទេបាទចាខ្ញុំនៅតាពាំងថ្លឹងយើងរោងចាក់6ជាន់បាទខ្ញុំពេញតែបានតាមដានស្ដាប់ន िती យើងហើយបាទចាស្ដាប់យូរហើយប៉ុន្តែ អ្នកជម្រកកាងារទេទៅ4ទេបណ្ដាលស្ដាប់បណ្ដាលលោកគ្រូអរគុណណាស់បាទមានអីច្រងសួរក្រែងលុយជួយបានខ្លះបាទសូមជឿញ៉ាំលឺដល់ថាមកនេះគេចាក់ថងបាសនៅជិតដឹងស្ដាប់អូបាទបាទនិយាយទៅហ្នឹងនិយាយមកច្បាស់ហើយនៅខាងនេះលឺនេះលឺច្បាស់បាទអត់លឺថងបាសទេបាសហ៎បាទបាទសួរមកដើម្បីខ្ញុំអាចឆ្លើយជួនបានបាទចាខ្ញុំមានដំណរផងថាលោកគ្រូមានប្រសាសន៍មកថា ព្រះអង្គមានបន្ទូលនៅក្នុងគម្ពីរថាតាមណាយើងបានទទួលជាព្រះអង្គហើយព្រះអង្គចែងថាអត់ទោសបាបហើយនៅតែខែរកษาនៅតែតាមស្លាញ់យើងចាហើយទីមួយទីពីរព្រះអង្គចែងថាអត់ទោសបាបឲ្យយើងហើយព្រះអង្គចែងតែចម្រើនកម្លាំងឲ្យយើងចិ្ឆ្ដីសុខស្បានទាំងសុខភាពគ្រប់ខាត់បែបយ៉ាងមកឲ្យដល់យើងជាអ្នកជាព្រះ ខ្ញុំខ្ញុំមាននឹងចែកអំណរឲ្យកអាចព្រះកម្ពីទៅធ្វើដោយលោកគ្រូមានភាសាអ៊ីចឹងនៅខេត្តកម្ពីណាលោកគ្រូចា៎ខ្ញុំបងប្អូនយើងអ្នកជឿព្រះអង្គគាត់ទៅជុលទៅខ្ញុំមានអំណរខ្ញុំគាត់សុខសบายចិត្តប៉ុន្តែបងប្អូនយើងខ្លះមួយចំនួនដែលគាត់នៅចិត្តខាងភួងលបងដែលខ្ញុំຮູ້នៅបាត់ថ្ងៃបាទ បានមកយើងទៅពុទ្ធិយចឹងគេរីស្ pon គេថាយាយនឹងចាស់ហើយទៅជួយត្រេះនិស៊ូលោកបੰបាតអីម្ល៉េះឃើញដាក់ទេម្ល៉េះឃើញទៅវត្តទេផ្ទះគាត់ហ្នឹងម្ល៉េះឃើញធ្វើបនធ្វើទៀនអីសោះបាទហើយខ្ញុំក៏ដូចថាលើចឹងតែឆ្លើយប្រាប់គាត់ថាបាទខ្ញុំធ្វើបនធ្វើទៀនក៏មិនធ្វើដែរតែ ខ្ញុំធ្វើសៀនចំពោះអ្នកពិការដោយដាក់បាក់ដែកដាក់ដាច់ដាក់ជើងហើយធ្វើប៉ុនក៏ខ្ញុំធ្វើប៉ុនជាមួយនឹងអ្នកអត់ឃ្លានចាស់ជរាគាត់មកសុំអញ្ចឹងខ្ញុំឲ្យបាទតែយើងឲ្យខ្ញុំដាក់បាតខ្ញុំអត់ដាក់ទេព្រោះខ្ញុំជាព្រះគ្រីស្ទហើយបាទចា៎អូយព្រះឯងមិនជឿតជឿអីព្រះគេថាអត់ទេឯង man men ព្រះគេព្រះឯងទេបាទគំថាព្រះគ្រីស្ទហ្នឹងជាព្រះគេគឺជាព្រះរបស់ខ្មែរព្រះម្ចាស់បង្កើតមនុស្សពេញភពផែនដីទាំងអស់ទូទាំងពិភពលោកគឺជាកូនរបស់ព្រះគ្រីស្ទទាំងអស់តែមនុស្សអត់ស្គាល់ព្រះបាទណែខ្លួនខ្ញុំណាខ្ញុំបូជាយូរជាខ្ញុំបូជានៅវត្តសំរោងដែរតែបើមិនជឿទទួលខ្ញុំចុះឈ្មោះខ្ញុំយាយក៏ follow ក៏ follow ដែរហេ អ <mí toys> <laughs> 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 ាយឹងអីខ្ញុំមកជឿព្រះគ្រីបាទបាទទីព្រះគ្រីព្រះអង្គរើសខ្ញុំបាទហើយខ្ញុំមានដំណើជាមួយព្រះគ្រីខ្ញុំសុបាយណាស់ខ្ញុំធ្លាប់តមហាខ្ញុំតាំងពីលើណោះព្រះវិហារគេយួននៅឯសៀមបាញ់ហ្នឹងខ្ញុំមកអោយព្រះអង្គហើយកូនចៅខ្ញុំនៅច្រើណាស់នៅឥឡឹងបាទខ្ញុំតមហាមើលអតិតខ្ញុំញញឹមទៅពេលល្ងាចទេបាទ ហើយក៏ខ្ញុំមានកម្លាំងមានលំហែកនេះអ្នកជិះខាងតែឃើញគេថាគេនិយាយនោះអ្ហ្ម័យច្បាស់អាចហូបបានព្រោះខាងខ្ញុំអាចហូបទេខ្ញុំអបិដ្ឋានខ្ញុំអបិដ្ឋានស្អីអត់បានអញ្ចឹងចាឲ្យខ្ញុំអបិដ្ឋានអត់បានទៅគឺងောបើមានថាអត់ងောទេប្រអងចម្រើនកម្លាំងឲ្យខ្ញុំខ្ញុំមិនហើយផងខ្ញុំមិនហូបទឹកទៅជាអានបាទទេល្អเนาะ តែគេអាចទៅបានហ្វ្រេកល្អអញ្ចឹងចាអរគុណបាទអរគុណបាទជម្រាបឈ្មោះបានទេបាទឬក៏សុំលក្ខបាទអឺឈ្មោះណាបាទចាខ្ញុំឈ្មោះសុកសារីមហៅមីងនោះបាទសុកសារីមបាទអរគុណណាស់អ្នកមីងបាទព្រះពទានតបាទអរគុណលោកគ្រូបាទបាទជម្រាបលាបាទព្រះពទានតដូចគ្នាបាទអរគុណណាស់បាទឃើញថានេះគឺអ្នកមីងនិយាយអំពីអ្នកតន្ត្រីដែរតែក៏វាចូលទៅក្នុង netty របស់យ ok, ើងបាទលោកអាចមានអនុសាសន៍នឹងជួយយ៉ាងម៉េចបាទសម្រាប់ការប្រឈមមុខយ៉ាងនេះបាទសុំជឿខ្ញុំអត់លើកទឹកចិត្តខ្លួនឯងនេះចំពោះខ្ញុំនិយាយនឹងមានថាទៅ risk គុណនេះគាត់ថាឲ្យគាត់និយាយវាជាការពុតពីព្រោះជំនឿរបស់គាត់ប្រឈមមុខជាមួយនឹងបញ្ហាដែលគេស៊ូគាត់ណាបាទអញ្ចឹងនេះជារឿងមួយដែលគាត់បានបង្ហាញនៅជំនឿពុតដែលគាត់មានហើយគាត់ជាការជ្រើសរើសរបស់គាត់មកជាការល្អសម្រាប់គាត់ប៉ុន្តែរឿងមួយដែលគាត់បាននិយាយនេះគឺថាព្រះបត់ទួយគាត់ ព្រះបានជ្រឹះគាត់បើនៅក្នុងជំនឿដើមរបស់យើងនៅក្នុងយើងយើងស្ដាប់ធរណាបាទខ្ញុំនិយាយនេះសុំសុំអបអាសស្រ័យលោកនិយាយលោកតាខ្ញុំស្ដាប់លោកលោកលោកធម្មន័នលោកតេលោកតាមនុស្សយើងតើមានគេហៅថាអនិសងខ្ពស់ណាត្រូវទេវិជាតិមុនហ្នឹងហ្នឹងសម្ដៅទៅលើគាត់និយាយមិនថាព្រះរឹះគាត់ណាមនុស្សយើងត្រូវមានអនិសងមានប៉ុនមនុស្សប្រមាណប្រភេទណោះកើតមកលោកនេះបានបានមាន មានគំនិតស្ដាប់ធរយល់ឬក៏ថាស្ដាប់ឬទទួលបាននៃក្តីអាណិតមេត្តាករណាបាទប៉ុន្តែបើយើងធៀបមកជំនឿប្រងយើងជឿថាព្រះរើសយើងមែនពីព្រោះព្រះយើងហាក់បេះដូចជាមនុស្សម្នាក់ថាមនុស្សមានប៉ុនថាកើតមកឬចេះទោះបើអត់មានទ្រពមានយុះមានសម្បត្តិក៏ដោយប៉ុន្តែហាក់បេះដូចជាយើងបានស្គាល់នៅព្រះដ៏មានប្រជាស្តាស្គាល់ព្រះដែលរសព្រះដែរមិនប្រែប្រួលព្រះដែរមិនស៊ីចូលព្រះដែរមិន ມັນធ nee. ្វើតាមចិត្តមនុស្សឃើញទេបើធ្វើចាមចិត្តមនុស្សព្រះហ្នឹងគឺព្រះបាបដែរតែបើធ្វើតាមចិត្តព្រះព្រះបរិសុទ្ធព្រះនៅតែជាព្រះមនុស្សត្រូវតែចោះចូលស្ដាប់បង្កប់ព្រះមិនមនុស្សចិញ្ចឹមព្រះទេឃើញទេបាទប៉ុន្តែព្រះទេដែលត្រូវតែគុតគោកមើលថែផ្ដល់សេចក្តីមេត្តាក្តីស្រឡាញ់ដល់មនុស្សដូច្នេះនេះជារឿងមួយដែលត្រឹមត្រូវដែលគាត់និយាយឲ្យខ្ញុំគាត់បានបន្ថែមលើហ្នឹងបានជាព្រះ มันប្រែព្រួរនៅក្នុងលក្ខណៈព្រះអង្គព្រះអង្គគឺដូចជាអីប័តចម្រៀងព្រះអង្គជាថ្មដើររមមជាបន្ទីជ្រូកកានមិនមែនមានថាព្រះអង្គជាថ្មទេព្រះអង្គធៀបជាអសសើរូបបារំគេធៀបប្រងអ្នកនិពន្ធបូរាណក៏យល់ថានៅពេលដែលគាត់មានទុក្ខលំបាកព្រះអង្គប្រែព្រួរព្រះអង្គអាចដែររត់ចោលយើងព្រះអង្គក៏មិនជាជាអតិទេបឬក៏ជាព្រះដែលស្អប់យើងតលាក់យើងឲ្យខុសឬក៏គេហៅថាពេលចង្រៃមកដល់ស្រាប់តែធ្វើឲ្យយើងខាត់បង អ َن ឬយើងប្រចុកមនគមអុំអាមទៅចោះឬក៏ប្រចុកគ្រូណាយើងខុសតែបន្តិចបន្តួចយើងលាយអស់លិញព្រះអត់ចឹងឯងព្រះនៅតែជាព្រះរបស់យើងព្រះនៅតែអន្តងព្រះគពីព្រះថាទុបីយើងធ្វើบาបព្រះវិញ្ញាណអន្តងដាស់ទឿនណែនាំឲ្យយើងប្រៃចិត្តបាទនេះជាការពិតចឹងព្រះលើកទឹកចិត្តប្រងជាថ្មដាជាបន្តីចរកានដើម្បីយើងអាចរស់នៅក្នុងម្លប់នៃក្ដីកំសាន្តចិត្តរបស់ព្រះអង្គ សក្តិដ៏សបរោះរបស់ព្រះជាម្ចាស់នៅអកលជាខ្លាយទៅជាសន្តិភាពខ្លាយទៅជាមេត្តាករណាហ៎ដែលមិនប្រែប្រួលសម្រាប់មនុស្សគេថាយើងយល់នៅក្នុងសម្ព័ន្ធមេត្រីរបស់ព្រះព្រះមិនប្រែប្រួលគឺព្រះរក្សាសក្តិដ៏សញ្ញានៅក្នុងកិច្ចសញ្ញាណាបាននេះថាព្រះអត់ដែលលុបព្រះអត់ដែលក្បត់បងថាបងថាអស់អ្នកណាជឿបងអ្នកនោះនឹងរួចពីបាបពួក កំណត់ត្រានៅក្នុងសម្ព័ន្ធគេហៅកិច្ចសន្យារបស់ព្រះគឺអញ្ចឹងអ្នកនោះនឹងមានជីវិតអស់កលជាប្អូនអត់ដូរទេអញ្ចឹងបានជាព្រះយាងមកសម្រាប់អពព្រះយេស៊ូនេះឯងជាមនុស្សចង់យេថាព្រះអង្គបំលែងធៀបព្រះអង្គឲ្យគេស្គាល់ប يدا ថាព្រះអង្គជារណាដើម្បីមនុស្សបានទទួលចំណែកនៅក្នុងថាជឿព្រះជីវិតអស់កលទទួលជឿព្រះបានដំណរដកទទួលជឿព្រះខ្ល้ายជាគ្រួសារទទួលជឿព្រះមានជីវិតទទួលជឿព្រះមានកោដដែរទទួលជឿព្រះទទួលបាន នៅអីយារនៅកិច្ចសន្យាមកសលឹកក្នុងកិច្ចសន្យានឹងមានបានទាំងអស់មានក្របបរិបូរសម្រាប់ជីវិតយើងខ្លាយជាមនុស្សដែលអាចរសនៅទៅទូបាននៅសន្តិភាពនៅក្នុងចិត្តលែងចោតនឹងជេស្ដីខ្លួនឯងថាជាមនុស្សអាត្មានិយមជាមនុស្សមានកម្មិតាហើយបាទសូមអរគុណបាទអរគុណណាស់បាទអរគុណចំពោះអ្នកមេញសុកសេរីមបាទហើយអរគុណចំពោះលោកដែលបានជួយបំភ្លឺបាទកាន់តែច្បាស់ថែមទៀត បាទដោយសារពេលវេលាក៏មានកំណត់បាទចិត្តដល់ម៉ោងចុងបញ្ចប់ហើយចឹងសូមលោកជួយដល់លោកអ្នកនិងប្រិយមិត្តយើងបាទចុងក្រោយថាតើពេលដែលគាត់បានស្គាល់ពីព្រះរស់បាទដែលព្រោះតែមានប្រ ãi ព្រួលនេះចឹងតើធ្វើម៉េចដើម្បីឲ្យគាត់ទទួលស្គាល់ពីលក្ខណៈសម្បត្តិរបស់ព្រះអង្គឬក៏គាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យជីវិតរបស់គាត់បាទបានរស់ជាមួយនឹងព្រះអង្គនិងជាទីសង្ឃឹមនោះបាទសូមជឿជាង មុននឹងឆ្លាយច្បាប់ប្រទេសថាបើមនុស្សស្លាប់គេជាប់គុកមួយជីវិតអាហ្នឹងมันប្រែប្រួលហើយច្បាប់ប្រកាសថាគឺស្លាប់គឺស្លាប់ហើយដោយគណព្រះដែលឆ្លាញ់មនុស្សព្រះអង្គស្អប់អំពើបាបហើយព្រះអង្គស្អប់ខ្ពើមែនទែនហើយព្រះអង្គមិនអាចបងតទៅឆ្លាញ់បាបបានទេអញ្ចឹងបានជាប្រកាសថាបើមិនជឿព្រះទេឬបើមិនស្គាល់ព្រះទេបាបនឹងគឺជាសក្តិស្លាប់បាបនឹងគឺនាំឲ្យមនុស្សវិនិច្ឆ័យអញ្ចឹងអ្វីដែលមិនប្រែប្រួលគឺព្រះបានដាក់ថាមនុស្សនឹងស្លាប់ជាមួយនឹងអំពើបាប ព yeah. ្រះមិនប្រែព្រោះគឺព្រះចង់បង្ហាញថាលទ្ធផលដែលគួរឲ្យខ្លាចនឹងរន្ទ ᱷ ត់ជាងជាងនឹងរក់ប្រមាណជាន់នឹងទីទៀតពីព្រោះអំពើបាបធ្វើឲ្យមនុស្សស្គាល់ខ្លួនឯងថាខ្លួនត្រូវតែដឹងថាព្រះបរិស័ទបានប្រែព្រួលឲ្យដឹងថាយើងប្រែចិត្តពីអង្គើបាបពីព្រោះព្រះមិនប្រែព្រោះពុទ្ធព្រះមិនដែលធ្វើបាបសូមអរគុណបាទអរគុណមានអនុសាសន៍អីចំក្រោយពី៣ម៉ាត់បាទដោយសង្ខេប ទីមួយលើកទឹកចិត្តយើងអ្នកជឿព្រះសូមឲ្យយើងបានប្រែរកព្រះអង្គស្គាល់លក្ខណៈរបស់ព្រះនោះលោកអ្នកនឹងស្គាល់ច្បាស់ថាជាមនុស្សនឹងណមនុស្សស្គាល់លក្ខណៈរបស់ព្រះមនុស្សចាប់ដើមមិនសម្រាប់ចិត្តទៅតាមអរំពីព្រោះយើងស្គាល់នៅសក្តិពេតយើងស្គាល់នៅសក្តិសេចក្តីចរិតមេត្តាករណាយើងអត់ប្រើនៅអីអ្វីដែលប្រះចាកពីលក្ខណៈសម្បត្តិរបស់ព្រះទេទី2បើលោកអ្នកមិនទាន់ជឿព្រះ ล <Nee liksomality> <Nee> really? <nick> <too> ูกเนี่ยដឹងថាព្រះឆ្លាញ់ลูกเนี่ยព្រះអង្ចងឲ្យลูกเนี่ยប្រែចិត្តចេញពីអំពើបាបពីប្រពោះបាបធ្វើឲ្យลูกเนี่ยប្រែប្រួលប្រាប់ធ្វើឲ្យลูกเนี่ยផ្លេចខ្លួនឯងតែថ្ងៃនេះស្គាល់ព្រះជាម្ចាស់ลูกเนี่ยនឹងមិនប្រែប្រួលមានន័យថាลูกเนี่ยមិនចំបាច់ផ្លាស់ប្ដូរច្រើនពេកពីពោះជីវិតនឹងបានប្រសើរនៅពេលដែលลูกเนี่ยស្គាល់ព្រះហើយស្គាល់ខ្លួនឯងបានសូមអរគុណបាទអរគុណណាស់ បាទលោកអ្នកប្រិមិត្តជាទីគោរពនិងជាទីស្រឡាញ់បាទនេតិជំនឿខ្ញុំចំណងអ្នកបាទក៏បានមកដល់ទីបញ្ចប់ដែរខ្ញុំបាទមកយืนខ្ញុំបាទសិនសំឡងបាទយើងទាំងអស់គ្នាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទដល់លោកអ្នកប្រិមិត្តយើងដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់នេតិយើងតាំងពីដើមដំបូងរហូតមកដល់ចុងបញ្ចប់ហើយក៏អរគុណដល់អ្នកមីងដែលបានទូរស័ព្ទចូលរួមក្នុងនេតិយើងបាទជាចុងក្រោយបាទសូមប្រជុំជិះគង់នៅជាមួយនិងប្រទីនពដល់លោកអ្នកបាទ នៅសេចក្តីសុកសាណបាទសេចក្តីអំណរភាពចម្រុងចម្រើនបាទរុកស៊ីតទួលទៀនមានបានបាទសូមអរគុណសង្ឃឹមថានឹងជួបលោកអ្នកប្រិមិត្តនៅសប្តាហ៍ក្រោយទៀតតាមពេលនឹងម៉ោងដដែលសូមព្រះប្រទៀនព